យើងគិតថាឥឡូវហ្នឹងការរងគ្រោះពីណាបងប្អូនយើងបែរណាក្នុងចំនួនពីណាចំនួនបងប្អូនអញ្ចឹងបានខ្ញុំស្រឡាញ់មួយស្រឡាញ់អារ៉ាប់គេថាម៉េចណាចំនួនឪចំនួនតាចំនួនតាជីអូតចំនួនតាគេនិយាយពីការបន្តវេនកាលពីចំនួនតាគេជីអូតមែនណាជីអូតដល់ចំនួនកូនចំនួនឪជីយួនជីយួនហោះជីអីជីម៉ូតូជីឡានមែនណាដល់ចំនួនចៅនៅជីឡានដល់ចៅទូតនៅជីអូតហ៎ហេតុអីគេចង់បញ្ជាក់ថានៅសម័យចំនួនតាគឺជីអូតសម័យនោះវាអត់រីកចម្រើនដល់ចំនួនឪចាប់ដើមជីឡានជីយន្តហោះមែនទេដល់ចំនួនកូនបន្តវេនទៀតជីឡានជីយន្តហោះក៏ដែរដល់ចំនួនចៅជាអីសព្វជីអូតវិញគេមានន័យថាម៉េចគេមានន័យថាកាលចំនួនតានោះពិបាកហើយតាខំរកដើម្បីឲ្យកូនជីឡានជីយន្តហោះជីអីដល់ឲ្យចំនួនចៅទូតខ្លួនឯងទៅជីអូតដូចចំនួនតាវិញមែនមែនលើដូច្នេះយើងត្រូវកសាងកម្លាំងរបស់យើងឲ្យវិញចំនួនយើងរងគ្រោះហើយចង់ឲ្យដល់ចំនួនកូនរបស់យើងរងគ្រោះទៀតអត់ដល់ចៅរបស់យើងសັກតែរងគ្រោះដល់យើងទៀតមិនចំស៊ីដូច្នេះយើងត្រូវរកអរូបមន្តមួយចូលរួមនយោបាយដើម្បីបានអំណាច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 គឺអាចសញ្ញេបានមែនអត់លើអាចពិភាក្សាបានមែនលីសាប់តែមកក្តាស់នឹងចង់ចាប់យើងចង់ចងយើងចង់ធ្វើអីយើងសាច់អំពើចិត្តហ្នឹងមែនទេមែនអត់លើដូច្នេះអាក្តាស់នឹងឲ្យវាមានតម្លៃនៅពេលអាក្តាស់នឹងមានតម្លៃនៅលើដៃពីណាបើនៅលើដៃយើងក្តាស់នឹងមានតម្លៃចុះបើសិនជាក្តាស់នឹងនៅលើគេជីអូតមែនជីអូតដែរជីអូតដែរចង់ជីអូតឬក៏ជីឡាន យើងចង់ជីឡាន ចង់ជីឡានមែនទេដូច្នេះចំនួនតារបស់ខ្ញុំជីអូតចំនួនឪចំនួនកូនជីឡានជីយន្តហោះដល់ចំនួនចៅទូតអត់ឲ្យជីអូតទេឲ្យជីឡានទៀតមែនទេ បាទ បាទអរគុណចឹងខ្ញុំនិយាយនេះគឺដើម្បីឲ្យបងប្អូននឹងពិបាកចិត្តបន្តិចចុះពីព្រោះកាលណាពិបាកចិត្តគឺជាចង់ជីអូតហើយមែនទេជីឡានឬក៏ជីអូត ជីឡាន មែនទេបើចង់ជីឡានគល់តែយើងនឹងនៅលើដៃពីណា ដៃយើង មែនទេត្រាខ្លះនៅលើគេសញ្ញាខ្លះនៅលើគេមែនទេដូចខ្លះមិនដឹងផងឮតែគេថាមែនទេអានេះកាប់អានេះអានោះវាមិនដែរណាឮតែគេថាមិនដឹងថាម៉េចឥឡូវឧទាហរណ៍ឮតែគេថាហើយសួរថាម៉េចអាដឹងទេមែនអត់មែនទេអានឹងហើយច្បាប់វានៅលើបបីមាត់នោះមែនទេប៉ុន្តែដើម្បីឲ្យច្បាប់នៅលើបបីមាត់វាទាល់តែយើងហ្នឹងអ្នកមើលក្តាស់ហ្នឹងច្បាស់ដែរឥឡូវឧទាហរណ៍ក្តាស់នេះមែនទេក្តាស់នេះសញ្ញេដើម្បីកុំឲ្យជីអូតយើងចង់ជីឡានជីយួនយើងធ្វើម៉េចគាត់យើងមានគូក្បាលប៉ុន្តែជួយមើលទៅថាអូអានឹងសញ្ញេចុះសញ្ញេឡើងអស់អញអស់ឡានអស់អស់ឡានអស់យន្តហោះអញជីអូតហើយមែនទេទៅមែនទេទៅតែចេះតតែយើងមិនចេះដែរមែនទេចេះដែរមានបទពិសោធន៍ដែរចូលរួមជាមួយគណៈបកដើម្បីកម្ពុជាបើមិនចឹងទេគាត់តែឃើញក្តាស់ហ្នឹងហេមើលទៅដូចឃើញរូបឡានឃើញអីការពិតគេដកឡានដកយន្តហោះសោះមែនទេឯងសញ្ញេក្រឹបឯងទទួលយកក្រឹបការពិតគេដកហូតឡាននេះដកហូតយន្តហោះសោះឲ្យអូនជីមែនទេលើមែនទេលើបាទដល់ការពិតទៅជួយសញ្ញេដីអញវិញចូលឡើងចូលឡើងតើប្តឹងឯងក្រឹប យកអលី មានណាជីអីគេបើជីអូតអីជីមឈូណាណាឡើងចូលឡើងចូលឡើងអញមកអញជាប់លេខ3ជាប់ដល់បាទណាចឹងហើយបានចង់ជីឡានចង់ជីយន្តហោះឬចង់ជីអូតចង់ជីឡានចង់ជីយន្តហោះចូលរួមជាមួយគណៈបក្សប្រជាកម្ពុជាដើម្បីមានឱកាសមានបិចមានប្រាក្នុងការសម្រេចចិត្តថាតើជីអូតឬក៏ជីយន្តហោះឬក៏ជីឡានមែនទេយកគណៈបក្សដើម្បីកម្ពុជា ចាំសម្រេចទៅថាជីអូនឬក៏ជីឡាន ឡាន ជីឡានមែនទេ ជីឡាន ដូច្នេះសូមគិតម្ដងទៀតដើម្បីកម្ពុជាសូមគិតម្ដងទៀតដើម្បីកូនចៅយើងមានដីធ្លី មានផ្ទះសម្បែងមានប្លង់មានលំនៅឋាន មានសបុតកំណើតមានសបុតអាពាហ៍ពិពាហ៍ពេលដែលស្លាប់ទៅអាចរស់ក្នុងសេចក្តីថ្លៃថ្នូរស្ងប់ស្ងាត់នៅខាងក្រៅបានមែនទេស្រាប់តាស្លាប់ហើយវាមិនដឹងអាចចង្រៃណាវាសញ្ញេខ្វាច់ខ្វាច់ខ្វាច់មកយកបាត់មឈូសដូនតាយកបាត់ដីដូនតាមែនទេតើអ្នករស់នៅសប្បាយឬក៏មិនសប្បាយ បាទទេ ហើយបើមិនសប្បាយទេតើយើងជិះអូតឬក៏ជិះឡាន ឡាន បើជិះឡានទេអបអរសាទរមួយចឹង។